េស្រឡាញ់ស្រឡាញ់ពួកឯងកុំខ្លាចអីយើងយល់ថាហានឆុងនិងហ្វុងលីគេមិនប្រកល់មនុស្សទាំងពីរមកឲ្យយើងងាយៗទេហើយនេះហើយយើងត្រូវទៅចាប់ខ្លួនពួកឯងសិនឡំឡំមានខ្មាំងមែនទេអត់មានទេអត់មានទេតែមានព្រាននារីស្រីម្នាក់ចាប់យើងរំលោភ9លើក9លើកអស់ចាមែនខ្ញុំនៅក្មេងតែខ្ញុំមិនអាចស្មើល្អមសោះអស់ចាអស់ចាមែនខ្ញុំបានតែ4លើកទេចំណាយល្អមមានកម្លាំងធៀបក្រាន់បើអាចធ្វើការរហូតដល់ទៅ9លើកតែល្អមមានវិជ្ជាគុណទេបអីទៅពួកឯងតាំងពីមិននៅទីនេះល្អមណែពួកឯងស្មើតែចាប់បានតកែស្រីយើងឲ្យពួកឯងចេញតែងាយងាយថាកែស្រីឲ្យយើងត្រឡប់ទៅវិញតាហៃយ៉ាពួកឯងនេះយល់ច្រឡំហើយតាមការពិតនេះជាល្បិចរបស់គេណានៅក្នុងអាវរបស់គេការពិតមានលាក់ទុកសម្បត្តិសម្ងាត់មួយរបស់លោកម្ចាស់លុយសម្បត្តិសម្ងាត់សម្បត្តិសម្ងាត់បងសំឡាញ់តើមកទៀតហើយហ៎មិនទាន់គ្រប់ដល់ផង10ដល់តាមការពិតលោកម្ចាស់លុយជាមហាធ្លឹកនៅក្នុងរាជវាំងតាមួយយ៉ាងទៀតគេខົບខិតជាមួយនឹងជនជាតិជប៉ុនទៀតផងយើងមានប្រាប់ឯថាយើងមិនចេះសោះឯណាយើងប្រាប់ប្រពន្ធយើងតាអូនេះអត់ចេះសោះទេចាំយើងអាននាងស្ដាប់មិនបាច់និយាយច្រើនទេហៃយ៉ាពួកឯងនេះចាំជាល្ងងណាពួកគេអត់ស្គាល់បងតតែសោះគេទៅអូនឲ្យបងញ៉ាំស្រាម្ដងណាយើងជាសេនាប្រមុខក្នុងរាជវាំងឈ្មោះជូកា